ូមគោរពជំរាបសួរបងប្អូនប្រិយមិត្តអ្នកយំតាមដានស្ដាប់ព័ត៌មាននិងចំណេះដឹងផ្សេងៗតាមបណ្ដាសង្គម YouTube ទាំងអស់គ្នាថ្ងៃនេះ Channel យើងខ្ញុំបាននាំមកនូវចំណេះដឹងមួយទាក់ទងទៅនឹងសុខភាពនិងសម្រស់ការញ៉ាំទឹកតែខ្ញីនៅពេលព្រឹកមានអត្ថប្រយោជន៍ចំពោះសុខភាពដល់ម្លឹងផងចា៎ដើម្បីឲ្យដឹងកាន់តែច្បាស់ពីអត្ថប្រយោជន៍របស់តែខ្ញីសូមតាមដានស្ដាប់និងមើលជាមួយខ្ញុំទាំងអស់គ្នាខ្ញីផ្ទុកទៅដោយអង់ទីអុកស៊ីដង់ប្រមាណច្រើនជាង12ប្រភេទឯណោះហើយវាក៏មានអត្ថប្រយោជន៍ក្នុងការព្យាបាលជំងឺជាច្រើនផងដែរសារធាតុដែលមាននៅក្នុងខ្ញីមានដូចជាកាល់ស្យូមប្រូណេស្យូមជាតិដែកផូស្វ័រសូលីតវីតាមីន C វីតាមីន B9 បង់កាណេសស៊ីលីកូននិងវីតាមីន B3 បន្តិចបន្តួចទៀតផងវិធីធ្វើទឹកតែខ្ញីគ្រឿងផ្សំខ្ញីចិតសំបកហើយហាន់ស្ដើងស្ដើងល្មម4ទៅ6បន្ទះទឹក1ឬ2ពែងក្រូចឆ្មារតូចកន្លះឬ1ផ្លែហាន់ស្ដើងស្ដើងទឹកខ្មុំឬស្ករស1ទៅ2ស្លាបព្រាបាយវិធីធ្វើដាក់ទឹកដាំឲ្យពុះរួចដាក់ខ្ញីចូលរំងាស់ប្រមាណជា10ទៅ15នាទី2ចូលចម្រាញ់យកតែទឹកហើយដាក់ក្រូចឆ្មារហាន់រួចឬស្របាច់ចូលក៏បានតាមចំណង់ចំណូលចិត្ត3ពេលទទួលទានចាំដាក់បន្ថែមរសជាតិដូចជាទឹកខ្មុំឬស្ករសតាមចំណង់ចំណូលចិត្តក៏បានទទួលទានទឹកតែខ្ញីអ៊ុនៗនៅពេលព្រឹកដើម្បីសុខភាពអ្នកប្រសិនបើអ្នកចង់ទទួលទានត្រជាក់អ្នកអាចយកទៅដាក់ក្នុងទូទឹកកកប្រហែលរយៈពេលកន្លះម៉ោងឬដាក់ដុំទឹកកកតូចៗល្មម2ទៅ3ដុំក៏បានចំពោះអត្ថប្រយោជន៍នៃការទទួលទានទឹកតែខ្ញីនៅពេលព្រឹកឡើងបែបនេះរាល់ថ្ងៃអាចនឹងជំរុញដល់សុខភាពបានយ៉ាងច្រើនដូចជាជួយប្រឆាំងនឹងការរលាកជួយពង្រឹងដល់របបឈាមរត់ជួយសម្រួលដល់ការរំលាយអាហារជួយកាត់បន្ថយកូលេស្តេរ៉ុលអាក្រក់បំបាត់ការឈឺចាប់បង្ការជំងឺមហារីកការពារជំងឺភ្លេចភ្លាំងជួយកាត់បន្ថយសម្ពាធឈាមបន្ថយការឈឺចាប់ដោយសារការមករដូវចា៎អត្ថបទតកតងជាមួយនឹងការធ្វើទឹកតែខ្ញីមានតែប៉ុណ្ណឹងសូមបងប្អូនជួយ Like Share និង Subscribe ដើម្បីទទួលបាននូវចំណេះដឹងនិងព័ត៌មានថ្មីៗទៀតសូមអរគុណនិងសូមជម្រាបលា